សួស្តីអ្នកនរគ្នា សូម ស្វាគមន៍មកកាន់ channel របស់ខ្ញុំ អូខេ ថ្ងៃនេះខ្ញុំមាន វីដេអូ ថ្មីមួយ ខ្ញុំនឹងនិយាយអំពីការ download ហើយនឹង install Python 3.9.5 មួយទៀតខ្ញុំនិយាយអំពីការ download ហើយនឹង install PyCharm ជា IDE មួយដែលយើងប្រើសម្រាប់ បង្កើត project Python និងការបង្កើត project ដំបូងនៅលើ PyCharm IDE អូខេ អញ្ចឹងយើងចូលមកកាន់ browser វាយពាក្យថា Python ដើម្បី download website របស់ Python យើងคลิกចូលទៅកាន់ website នោះ រួចហើយយើងចុចលើ menu download คลิกប៊ូតុង download Python អូខេ យើងរងចាំដល់ការ download របស់យើងវិញ បាទយើងជួនកាន folder download មកស្ដាប់ទៅ file run as administrator add path okay install បាទយើងចុច close ខាងយើងបើក tab ថ្មី នេះយើងតែមើល Python version យើងវាយ Python dot version អូខេនេះអត់ត្រឹមត្រូវទេអញ្ចឹងប្រើ Python dot 2.0 ហើយ version អូខេនេះជា current version របស់ Python យើងដែលបាន install ចូលក្នុង computer ចូលមកកាន់ website របស់ PyCharm មានពីរគឺមួយ professional មួយទៀត community professional គឺគេត្រូវការទិញ license តែសម្រាប់ community គឺអត់ទិញ license ទេយើងអាច download មកប្រើតែអត់ full function ទេ okay បន្តមកយើង click download ហើយយើងរងចាំតិច បាទយើង download វិញហើយបន្តមកយើងមកស្ដាប់ទៅលើ file ដែលយើងបាន download ហ្នឹងហើយ run administrator អូខេយើង click next next យើង check ពី 3 option មក next ទៀត next យើងកំពុងតែ set up ចូលដល់ computer របស់យើង យើង run PyCharm finish យើងចូល config installation error អញ្ចឹងយើង do not import project បាទវាបើកចេញចាំមួយ យើង click new project យើងដាក់ឈ្មោះ project របស់យើង ហើយនឹងឈូសទីតាំងសម្រាប់ដាក់ project យើងចង់ដាក់នៅ directory មួយណាយើងអត់ទាន់មានទេយើងបង្កើត directory ថ្មីនៅក្នុង file d មួយដែលមានឈ្មោះថា my project អូខេយើងស្វែងរក folder ដែលមានឈ្មោះថា my project នៅក្នុង file d ដែលខ្ញុំទើបតែបានបង្កើតអំញមិញ អូខេ React okay close អូខេ ងតែ download file មួយចំនួន slash បាទយើងមកស្ដាប់ទៅ my project វាពាក្យនៅ Python file យើងដាក់ឈ្មោះ file របស់យើងដាក់ឈ្មោះថា hello Python គឺមាន extension .py ខ្ញុំ print hello world តោះមកវានឹង output ចេញ hello world